ពេលនេះតទៅហើយ បាទអ្នកទាំងអស់គ្នានេះគឺជាការរៀបចំសែនទេវតាទទួលទេវតាឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងដែលធ្វើទៅកន្លងបាន2ថ្ងៃនេះហើយខាងផ្ទះខ្ញុំនេះគឺមានរៀបចំរហូតដល់4កន្លែងអ្នកទាំងអស់គ្នាគឺមានប្រភពមានជំនាញផ្ទះមានធ្នើកងម៉ាហើយនិងកន្លែងទទួលទេវតាឆ្នាំថ្មីហើយយើងដឹងហើយថាការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីគឺជាប្រពៃណីខ្មែរមួយដែលមានអាយុកាលយូរលង់ណាស់មកហើយអ្នកនរគ្នាហើយការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីនេះក៏ជាការរំលឹកដល់ការប្រមូលផលបាទការសម្រាប់ពីឆ្នាំចាស់ចូលឆ្នាំថ្មីផ្លាស់ប្ដូរអ្វីដែលថ្មីនឹងមានច្រើនជាងនេះទៀតអ្នកនរគ្នាអត្តន័យនេះឆ្នាំថ្មីណាប៉ុន្តែក្នុងវីដេអូនេះខ្ញុំបានរៀបរាប់តាក់ទងនឹងអត្តន័យរបស់ឆ្នាំថ្មីទេខ្ញុំគាត់បង្ហាញពីកន្លែងដែលផ្ទះខ្ញុំរៀបចំអីខ្លះនៅក្នុងការទទួលទេវតាឆ្នាំថ្មីហ្នឹងអញ្ចឹងមានកន្លែងទទួលទេវតាមួយបាទជំនាញផ្ទះប្រភពហើយនឹងធ្នើកងម៉ាតាមពិតទៅមានមួយកន្លែងទៀតគឺធ្នើព្រះអ្នកនរគ្នាជាទូទៅគឺខ្មែរយើងមិនថាផ្ទះនៅទីក្រុងជនបទអីទេគឺមានធ្នើព្រះបាទកន្លែងព្រះពុទ្ធណាហើយនេះគឺជាកន្លែងដែលខ្ញុំទទួលទេវតាអត់មានអីច្រើនទេអ្នកនរគ្នាមានតែផ្លែឈើមួយចានទឹកកូឡារបស់ខ្មែរយើងនឹងមានផ្កាមានធូបមានទៀនអីចឹងណាបាទហើយនេះគ្រួសារខ្ញុំគាត់ពងតែអុជធូបសុំសេចក្តីសុខពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃអីចឹងណាបាទហើយនេះគឺម៉ោង10:40នាទីហ្នឹង48នាទីហ្នឹងគឺទេវតាឆ្នាំថ្មីឆ្នាំមមីហ្នឹងយើងចុះហើយបាទយើងចុះចឹងពេលនេះខ្ញុំកំពុងអុជធូបសុំសេចក្តីសុខសេចក្តីចម្រើនពីទេវតាឆ្នាំថ្មីនឹងឯងអ្នកនរគ្នាហើយខ្ញុំជឿថាបងប្អូនផ្សេងទៀតនៅតាមផ្ទះផ្សេងទៀតក៏ធ្វើដូចគ្នាដែរក្នុងឡងពេលម៉ោងហ្នឹងគឺអុជធូបអុជទៀនសុំសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានអញ្ចឹងណាពីទេវតាឆ្នាំថ្មីហើយបើយើងមើលទៅមិនមែនមានតែយើងទេសម្រាប់ចូលឆ្នាំចិនក៏គេមានសែនមានអីចឹងដែរតែនៅខ្មែរយើងគឺប្រកាន់ខាងព្រះពុទ្ធហើយគឺមានការប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរយើងរបស់ខ្មែរយើងហើយចូលឆ្នាំចិនគឺបែបចិនចឹងទៅតែមានបងប្អូនខ្លះគេគ្រប់ទាំងចិនគេគ្រប់ទាំងខ្មែរគ្រប់ទាំងប្រពៃណីចូលឆ្នាំខ្មែរអញ្ចឹងណាដូចខាងខ្ញុំអត់មានទេគឺខ្ញុំមានតែប្រពៃណីចូលឆ្នាំខ្មែរទេខ្ញុំមានសែនចិនទេព្រោះកូនខ្មែរអញ្ចឹងណាបាទហើយនេះខ្ញុំសែនអុជធូបគ្រប់កន្លែងអ្នកនរគ្នាផ្ទះខ្ញុំប៉ុន្តែអត់បានអុជធូបដាក់នៅមុខដាក់នៅក្នុងផ្ទះទេយើងគាត់អុជហើយយើងយកទៅដោតនៅក្រៅព្រោះយើងមានផើងដោតធូបមួយនៅក្រៅអញ្ចឹងណាជៀសវាងបញ្ហាផ្សេងដែរហើយនេះគឺជាជំនាញផ្ទះបាទជំនាញផ្ទះបែបខ្មែរទេយើងទិញជំនាញផ្ទះនឹងមកចំគឺបែបខ្មែរទេហើយខាងលើជាប់ជាងអ្នកឃើញនោះគឺកងម៉ាធ្នើកងម៉ាអញ្ចឹងណាហើយនេះគឺកន្លែងដែលពួកខ្ញុំរៀបចំទួលទេវតាឆ្នាំថ្មីគឺនៅដបូលលើផ្ទះនៅជាន់ទី3នៅដបូលលើតែម្ដងដោយសារយើងដាក់ខាងក្រោមអត់ត្រូវទេព្រោះដោយសារយើងចិត្តទុកថាទេវតាគេមិនដែរទេវតាយើងមិនគួរណាដែលរៀបចំនៅក្រោមជើងយើងដែរព្រោះយើងត្រូវចូលបន្ទប់ព្រោះបើដាក់នៅក្រោមត្រូវក្រោមបន្ទប់ខ្ញុំគេងអីទៀតហើយនៅក្រោមបន្ទប់ទី2មួយទៀតអញ្ចឹងវាអត់ត្រូវទេយើងក៏សម្រេចចិត្តយកដាក់លើទៅសំបីតែធ្នើកងម៉ាធ្នើព្រះស្អីហ្នឹងគឺខ្ញុំដាក់នៅលើទាំងអស់ប្រភពក៏ខ្ញុំដាក់នៅលើដបូលផ្ទះជាន់ទី3នៅលើដែរអ្នកនរគ្នាគឺពួកខ្ញុំមិនដាក់នៅក្រោមទេពួកយើងដាក់នៅក្រោមអ្នកមានជាព្រះជាធ្នើកងម៉ាជាអីហ្នឹងយើងដាក់នៅក្រោមវាអត់កើតអញ្ចឹងណាសិតតែដូនតាយើងណាបាទអញ្ចឹងក៏សម្រេចចិត្តដាក់នៅលើទៅហើយនេះគ្រួសារខ្ញុំគាត់រត់ទៅមិញហ្នឹងគឺក្តៅពេកអ្នកនរគ្នានៅនេះ41អង្សាសេក្តៅមែនទែនបាទអញ្ចឹងមានតែប៉ុណ្្នឹងទេត្រួសពីចូលឆ្នាំប្រពៃណីខ្មែរ